អូខេសួស្តីប្រិមិត្តជាទីរាប់អានសូមស្វាគមន៍មកឆាណែល Dumpling ថ្ងៃនេះគឺខ្ញុំមានវីដេអូថ្មីមួយចង់បង្ហាញប្រមាណបងប្អូនគ្នាបាទអំពីដើមឈើ3-4ដើមនេះគឺលក្ខណៈថាដើមឈើខ្ញុំមិនដាច់ស្គាល់ទេមិនថាដើមឈើអីទេបាទតោះចាំតិចចាំអាយ៉ាកាមេរ៉ាមើលសិនបាទនេះប្រភេទដើមឈើនេះដូចជាដើមកញ្ញុងឯអានេះប្រមាណបងប្អូនគ្នាបាទតាមមើលសិលឹកមើលអីនេះគឺដូចដើមកញ្ញុងអញ្ចឹងណានេះក្នុងវត្តទេប្រមាណតនេះជាដើមពោទេមិនអីទេដើមពោនេះដល់លក្ខដើមឈើទាំងអស់ហ្នឹងបាទបងគ្រេនេះដើមអស័យអីនេះនេះប្រភេទដើមពេលដើមកញ្ញុងអានេះអានេះដើមកគីយតាខ្ញុំស្គាល់នេះខ្ញុំស្គាល់ច្បាស់ដែរបងប្អូនគ្នានេះដើមមីនេះនេះនេះដើមកគីណាបងប្អូនគ្នាហើយដើមកគីដើមស្អីមើលមិនដែរស្គាល់ដូចគ្នាគេប៉ឹងគោះជួងលោកទួងស្គាល់ហីអានេះប្រភេទដើមសាគីដែរដើមខ្នោខ្ញុំធ្វើវីដេអូនេះដឹងធ្វើចង់និយាយពីអីឲ្យប្រកាសទៅប្រមាណអ្នកគ្នាតែមានដើមឈើទីណាដែលស្គាល់គេអញ្ចឹងថ្មីផ្លែវាសិលឹកពួកមិនបានស្គាល់អាចខមមិនបាននៅខាងក្រោមណាដែលណែនមើលរឿងចិនណាអូខេនេះស្អាតមែនតើខ្ញុំទៅស្គាល់ខ្ញុំចង់បង្ហាញតិចតួចអំពីដើមហ្នឹងដើមពូនេះគេអាចខ្ញុំឃើញគេកែឆ្នៃយកទៅធ្វើស្អីស្អីនោះគេត្រាំហើយឲ្យវាលួយទៅធ្វើម៉េចទេឡើងលូងធ្វើដូចស្លឹកពោដើមពោទីព្រឹកដើមអីចឹងណាឃើញឡើងស្អាតបែបប្លែកម្យ៉ាងដែរឃើញចំណងចឹងដើមនេះមិនដឹងអត់ដែរស្គាល់ខ្ញុំគេថតទៅគេដែរស្គាល់សោះមកទេបងឡើងដើមដើមស្អីនេះអត់ដែរស្គាល់ខ្ញុំអីបន្តិចចឹងទេចុះមើលទេស្គាល់នេះណាណៃណាណៃហេនៅវត្តនៅចៃដីអូធំទលីល្អនេះនេះដំរីដំរីដំអីណាកណោអស្អីអីដល់ដើមកញ្ញុំមែនតើណាធំណាស់នេះអូយដើមអុយម៉ុយអេដើមអុយម៉ុយដើមផ្កាលឿងរីកនេះនេះដើមដើមកាគីនេះណាកាគីមែនតើនេះដើមកាគីពិតប្រកបនេះដើមកវ៉ាន់ចឹងអាហ្នឹងដើមកាគីហ្នឹងនេះដើមស្នាយអូមានផ្លែខ្នោទៀតប្រមាណរបស់គ្នានេះអបស្រីស្អាតតែមាននេះដើមខ្នោនេះល្អតែអូខេនៅវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេពុកមិនបងប្អូនគ្នាអរគុណច្រើន